ុយក្រែនថា F-16 របស់អាមេរិកទៅមិនរួចជាមួយនឹង Su-35 របស់រុស្ស៊ីនោះទេដំបូងឡើយកងកម្លាំងរបស់លោក Zelensky សង្ឃឹមយ៉ាងមុតមមថាពេលទទួលបានយន្តហោះ F-16 ពីលោកខាងលិចពួកគេនឹងមានប្រៀបកាន់តែខ្លាំងលើកងទ័ពពូទីនស្រាប់តែឥឡូវទ័ពអាកាសអ៊ុយក្រែនបែរជានិយាយថា F-16 របស់អាមេរិកគឺមិនអាចប្រៀបផ្ទឹមនឹង Su-35 របស់រុស្ស៊ីបានទេនេះគឺជាសម្ដីចេញពីមាត់អ្នកនាំពាក្យកងទ័ពអាកាសអ៊ុយក្រែនលោក Yuri Ignat ដែលត្រូវបានចុះផ្សាយតាមទស្សនាវដ្តីដែលមានឯកទេសខាងយោធា Military Watch កាលពីថ្ងៃអង្គារទី11ខែមីនាឆ្នាំ2025លោក Ignat បានអះអាងពេលបើកឆាកប្រយុទ្ធគ្នាទល់មួយនៅលើអាកាស F-16 ទៅមិនរួចជាមួយនឹង Su-35 ទេ Su-35 របស់រុស្ស៊ីជាយន្តហោះចម្បាំងពហុមុខងារនិងថ្មីជាង F-16 ហើយមានបំពាក់ជាមួយនឹងប្រព័ន្ធការពារទំនើបនិងប្រព័ន្ធធ្វើសង្គ្រាមអេឡិចត្រូនិកថែមទៀតផងនេះគឺជាការប្រៀបធៀបទ្រុស F-16 ធ្វើការហោះហើរលើកដំបូងក្នុងឆ្នាំ1974ចំណែក Su-35 ហោះហើរនៅឆ្នាំ1988 F-16 ផលិតដោយក្រុមហ៊ុន Lockheed Martin ចំណែក Su-35 គឺរបស់ Sukhoi F-16 មួយគ្រឿងតម្លៃប្រហែល$70 លានចំណែក Su-35 មានតម្លៃថ្លៃជាងពលគឺ$85 លានឡើងទៅ F-16 ហោះក្នុងល្បឿនលឿនជាងសម្លេង2ដងជាមួយនឹងរយៈចម្ងាយ4220គីឡូម៉ែត្រចំណែក Su-35 លឿនជាងសម្លេង 2.25 ដងជាមួយនឹងរយៈចម្ងាយ4500គីឡូម៉ែត្រ F-16 អាចវាយប្រហារក្នុងរង្វង់550គីឡូម៉ែត្រចំណែក Su-35 1600គីឡូម៉ែត្រ F-16 អាចចាប់សញ្ញាគោលដៅបាន20ក្នុងពេលតែមួយចំណែក Su-35 អាចចាប់បានដល់30គោលដៅ F-16 អាចបំពាក់មីស៊ីល AIM 120 AMR AAM និង AM-9X Sidewinderចំណែក Su-35 អាចបំពាក់មីស៊ីលរយៈចម្ងាយឆ្ងាយដូចជា R-77, R-73 និង R-37M គូបញ្ជាក់ថាទីក្រុង Washington បានអនុម័តប្រគល់ F-16 ឲ្យទៅទីក្រុងគីវនៅពាក់កណ្ដាលឆ្នាំ2023ដោយអនុញ្ញាតឲ្យសម្ព័ន្ធមិត្ត NATO បញ្ជូនយន្តហោះចម្បាំងនេះទៅបណ្ដុះបណ្ដាលភីឡុតអ៊ុយក្រែនថែមទៀតផង Brexit ដាណឺម៉ាក ហូឡង់ Norway សុទ្ធតែសន្យាផ្ដល់ F-16 ចំនួន80គ្រឿងឲ្យអ៊ុយក្រែនត្បិតភាគច្រើននិងចំណាយពេលច្រើនឆ្នាំដើម្បីដឹកទៅក៏ដោយយ៉ាងណានៅឆ្នាំ2024នេះអ៊ុយក្រែនទទួលបានយន្តហោះប្រភេទនេះចំនួន18គ្រឿងក៏ប៉ុន្តែក្នុងនោះមានមួយគ្រឿងបានធ្លាក់នៅក្នុងខែសីហាហើយបណ្ដាលឲ្យផលិតជាងចាស់ម្នាក់ស្លាប់ផងដែរ